ាងតិចហ៎បងនឹកកន្លែងអង្ហាដឹកបងតិចអីប្តីខំមកពីឆ្ងាយណាណាបងនឹកបងណាឈប់សិនមើលបងមិនចឹងរយៈពេលមួយខែនេះបងអត់ដើរបានជួនហើយសោះអង្ហាដឹងអត់អូនដឹងតាបងបងនឹកប្រពន្ធខ្លាំងណាស់ដឹងអត់ណាស់តាបងឈប់សិនមើលខ្ញុំយកពេលមួយខែនេះបងទៅណាយណឹងដល់អូនដឹងតាតើបងជប់សិនចាចាអូនជប់សិនអូខេអូខេជើបានដៃជាងហើយតែនតែនតែនអូនឯងជប់នឹងមិនរួចខ្លួនទេជើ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 យប់នឹងពិតជាស្ងាញ់ម្ដាយហើយអូនសម្លាញ់ខ្សែក្បាត់អូខេបងបាយណាហេហេនំនេះតាញុំមកលេងបងស្រីនេះមកពីញុំនឹកហ្នឹងអូននេះអខំជក់យូរហេខ្វះពេលមកលេងណាអីហ៎ស្មានណាមកពាកចាក់ពោលថាធ្វើស្រែអត់តដៃទេបងតាបងអូនេះខ្ញុំងើយកេងខាន់កេងឲ្យបងយូរឲ្យតាក់យើងកេងមកណានេះមកក្នុងនេះអត់គេដែរអញ